You learn Khmer even better. It is best to learn to read the Khmer script as soon as possible. So I'm going to show you how to read Khmer words by using different consonants pronounced with consonant to. The first word is cat. Ko a ca nang to cat. Cat is a cat. Cat. In a sentence ខ្ញុំចង់បង់លុយតាមកាតខ្ញុំចង់បង់លុយតាមកាត I want to pay by card. If you want to pay by card, you can use ខ្ញុំចង់បង់លុយតាមកាតតាមកាត to mean by card. ខ្ញុំចង់បង់លុយតាមកាត The next word is ចំណតចអំចំណនឹងតណតចំណតចំណត is a parking ចំណត in a sentence តើចំណតឡាននៅឯណាតើចំណតឡាននៅឯណា Where is the car parking? If you are looking for your car to park, you can use this phrase. តើចំណតឡាននៅឯណាឯណា to mean where. ចំណតឡាន to mean the car parking. And តើ is just a question word. In speaking, we don't use it. តើចំណតឡាននៅឯណា Where is the car parking? ចំណតឡាននៅឯណា គិតកអ៊ីគីនឹងតគិតគិត to think គិតគិត in a sentence តើអ្នកកំពុងគិតអំពីអ្វីតើអ្នកកំពុងគិតអំពីអ្វី to mean what are you thinking about តើអ្នកកំពុងគិតអំពីអ្វីកំពុងគិត is thinking អ្វី to mean what. In speaking, we don't say អ្វី we just say I. We just say like this I. តើអ្នកកំពុងគិតអំពីអ្វី What are you thinking about? អ្នកកំពុងគិតអំពីអី
កាំបិតកអាមកាំបអេបេនឹងតបិទកាំបិតកាំបិត is a knife កាំបិត if you want to borrow someone a knife can I borrow you a knife in ខ្មែរតើខ្ញុំអាចខ្ចីកាំបិតអ្នកមួយបានទេតើខ្ញុំអាចខ្ចីកាំបិតអ្នកមួយបានទេកាំបិត is a knife ខ្ចី to mean borrow can I borrow you a knife តើខ្ញុំអាចខ្ចីកាំបិតអ្នកមួយបានទេ but in speaking we just make it shorter we just say ខ្ញុំអាចខ្ចីកាំបិតអ្នកមួយបានទេពិតពអ៊ីពីនឹងតពិតពិត to mean true ពិត in a sentence it is true or it's true in Khmer we say វាពិតមែនហើយវាពិតមែនហើយ it is true so the whole sentence it means it is true វាពិតមែនហើយវាពិតមែនហើយពោតពអូពោនឹងតពោតពោត is a corn ពោត in a sentence តើអ្នកញ៉ាំពោតយ៉ាងម៉េចតើអ្នកញ៉ាំពោតយ៉ាងម៉េច how do you eat a corn តើអ្នកញ៉ាំពោតយ៉ាងម៉េចញ៉ាំពោតញ៉ាំពោត to mean eat a corn យ៉ាងម៉េចយ៉ាងម៉េច is how do you eat a corn តើអ្នកញ៉ាំពោតយ៉ាងម៉េចអ្នកញ៉ាំពោតយ៉ាងម៉េចអ្នកញ៉ាំពោតយ៉ាងម៉េចងងឹតងងអ៊ឺងឺនឹងតងឹតងងឹតងងឹត to mean dark ងងឹត in a sentence it's very dark វាងងឹតណាស់វាងងឹតណាស់ it's very dark វាងងឹតណាស់ងងឹតណាស់ to mean very dark
វាងងឹតណាស់វាងងឹតណាស់ load លអូឡូនឹងត load load ធ្វើចាំhop load in a sentence នាងបានលោតចូលទឹកនាងបានលោតចូលទឹក She jumped into the water នាងបានលោតចូលទឹកបានលោត to mean jumped ចូលទឹក to mean into the water into the water ចូលទឹក She jumped into the water នាងបានលោតចូលទឹកនាងលោតចូលទឹកងូតទឹកងអ៊ូងូនឹងតងូតតអ៊ឺទឺនឹងកទឹកងូតទឹកងូតទឹក to take a shower ងូតទឹក in a sentence ខ្ញុំកំពុងងូតទឹកខ្ញុំកំពុងងូតទឹក I am taking a shower ខ្ញុំកំពុងងូតទឹកកំពុងងូតទឹក to mean taking a shower ខ្ញុំកំពុងងូតទឹកកើតកអាកើនឹងតកើតកើត to mean born កើត in a sentence I was born in 2000 ខ្ញុំកើតនៅឆ្នាំ2000ខ្ញុំកើតនៅឆ្នាំ2000 I was born in 2000កើត to mean was born នៅឆ្នាំ2000 to mean in 2000 I was born in 2000ខ្ញុំកើតនៅឆ្នាំ2000ខ្ញុំកើតនៅឆ្នាំ2000ខ្ញុំកើតនៅឆ្នាំ2000សួតសអ៊ូសួរនឹងតសួតសួត is a lung សួត in a sentence គាត់មានជំងឺមហារីកសួតគាត់មានជំងឺមហារីកសួត He has a lung cancer គាត់មានជំងឺ
មហារីកសួតជំងឺមហារីកសួត is a lung cancer he has a lung cancer គាត់មានជំងឺមហារីកសួត គាត់មានជំងឺមហារីកសួត